à lấy này khi chui thôi mấy cái mỏ à cô đi thở ban cái bốc cua này khi này đẩy đẩy phần này ok lấy cua này chơi mất này ai già chờ mơ ban và màn ai chui gì mà ai già ô màn ai chui gì mà màn chui pi rồi ai chui này khi này ok lấy nè này mơ mà chụp sao hờ ô u nè phong này cua này chơi mỏ này khi này phong ai chơi này chụp nè chơi phong này nè ắt plum plơ thì chụp phong ok màn IQ 187 IQ อันนี้เอาយើងគូធ្វើម៉េចក៏មកអានអានហ្នឹងវាធ្លាក់ទៅក្រោមទៅចំបលាងប់នេះនេះ1000 IQ នេះណែ1000 IQ អាយ៉ា200 IQ ទៀតចំអត់មានលើស200 IQ ទេโอเคឥឡូវអាកូននេះវាដេកនៅលើហ្នឹងអញ្ចឹងអានេះវាបាញ់ពីក្រោមយើងធ្វើម៉េចជួយកូននេះបានគូចេះមកណែ1000 IQ អោះអារង្វង់យើងគូនោះប៉ះចំកូននោះងាប់មកគ្នាអត់កើតទេចុះបើសិនចុះបើសិនរុំអានេះវិញអូ 3000 IQ បដ ாய் មកលៀន IQ បដ ாய் អូអឺចុំ 158 IQ អុយតិចម៉េះកូននេះអ៊ូស្រាច់យំខ្លាក់ទៅដល់ចូលមកត្រៃនេះគ្នាអញ្ចឹងគូចេះទៀតមកអ៊ីស៊ីអ៊ីស៊ីគូទៅប៉ុណ្្នឹងមកមិនអីត្រូវថាចូលមកដល់គ្នាងាប់ហើយកូនក្មេងក៏ចេះលេងដែរជួយអាកូននេះធ្វើឲ្យបាញ់ព្រួយចំអានេះគូមកញាច់ហេអ៊ីស៊ីទៀតអី200 IQ ទៀតអូខេវគ្គនេះជួយពីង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 ម៉ាញ់ក្រាស់គ្នាអង្គរជ័យមកជួយរួចនេះអេយ៉ាជួយក្រាហ្វិកហ្គេមស្រៀងម៉ាញ់ក្រាស់ទៅចុំគ្រីបភើម៉ាញ់ក្រាស់លេងមែនតើតាមើចូលព្រោះមិនបានទេជួយបុកអូជួយបុកទៀតណាអត់កើនៅគ្នាគូអាកូននេះវាបុកជួយខ្ញុំគូវាវិញម្ដងចាញ់មកហើយអេអេអេហេយើងគូអាគ្រីបភើនឹងវិញនេះគ្នាអូខេឥឡូវដុំថ្មធ្លាក់មកយើងចេះមកមើលថ្មធ្លាក់ត្រូវអត់អូខេអើយអាឈូទៀតហើយអូខេអានេះដុំផ្កាយធ្លាក់ទៅលើឋានផ្សេងមកអ្នកគ្នាត្រូវគូមិនមើលគូចេះមើលជួយបានអត់បឿងាប់តែឃើញហ្គេមស្រួលចឹងហ្នឹងយីមែននេះបើកាត់ហ្គេមមកឲ្យស្រួលមែនមកទៅដុំថ្មធ្លាក់ទៅលើក្បាលណាទៀតគូចេះមកនេះអើយយាយមែនដឹងហ្គេមអីដែរឃើញហ្គេមអីលេងយូរទៅស្រួលទៅស្រួលទៅនេះមើលជួយមនៈស្រីនេះយើងគូហុំវាចេះមកអោះងាប់បាត់ឥឡូវគូហុំអានេះម្ដងហើយទៅឯងចង់ទៅមែនអ៊ីស៊ីទៀតចូលចូលអត់ចូលហ្គេមនេះស្រួលស្រួលពេក172 IQ អូឥឡូវយើងជួយពួកគាត់ថ្មីឲ្យគាត់ចូលបញ្ញាបាទចូលកែវមួយគូចេះមកនេះមើងស្រួលណាស់អើយហ្គេមស្អីស្រួលចឹងនេះខ្ជិលលេងហ្នឹងយេមែនអើយដល់ពេលហ្គេមស្រួលពេលខ្ជិលលេងមិនដឹងឯងឥឡូវព្រោះខ្ញុំភ្លើងមកទេបាទឥឡូវយើងធ្វើជួយអានេះបានចេះមកហុំកុំឲ្យវាចេញមកមិនទៅងាប់អានេះបានបើយើងហុំអានេះចិត្តបាត់ហើយជួយបាញ់ប្រលត់ខ្ញុំភ្លើងអូ200 IQ បាទថាមែនតើអូខេឥឡូវបាញ់ក្របកណ្ដុងមកចំអាកូននេះធ្វើហុំអានេះទៀតមកអើយកាត់ហ្គេមឲ្យមកស្រួលមិនហើយហៅដល់ហ្គេម IQ ណាស់យល់នេះអើយលេងឡើងស្ងាបនេះស្រួលពេកស្រួលពេកដឹងហ្គេមស្អីទេគាត់ចុចឈ្នះទៀតឈប់លេបាទឈប់លេប៉ុណ្ណា